នទាំងគ្នាថ្ងៃនេះនាំបងប្អូនមកមើលដើមសណ្តែកគួរបងប្អូនវាទៅសណ្តែកគួរនេះគឺមិនទៅប្រមូលផលទេគឺប្រមូលផលច្រើនដងហើយតែខ្ញុំទៅនេះក៏ឡើងមកថតឲ្យបងប្អូនមើលទៅនេះបងប្អូនសណ្តែកគួរល្អមែនតែនហ្មងណាតាមបែបលក្ខណៈជីកប៉ោះជីធម្មជាតិខ្លួនឯងទៅគឺជាប្រភេទបន្លែសុវត្ថិភាពចាបងប្អូនតែខ្ញុំមកបេះវាទាំងអស់ហើយព្រោះផ្លែច្រើនណាស់គេស្កាត់ច្រើនមែនតើឡើងគោកឡើងនេះណៅហ្មងបងប្អូនអាណាត់តូចយើងមិនកាត់វាទេវាផ្លែទៅឲ្យធំជាប់គ្នាហ្មងតើចេះអីយើងមិនដឹងកាត់នៅវាទៅថ្ងៃឬក៏2ថ្ងៃទៀតវាធំហើយកាត់តាណាមើលទៅគេធំមកបាននេះហើយយើងកាត់អត់ឲ្យដល់ហើយនេះទេយើងទុកប្រឡូកនេះឲ្យវាដុះទៀតណាបងប្អូននេះប្រឡូកគឺវាដុះចេញផ្លែមកទៀតហើយអញ្ចឹងប្រឡូកនេះយើងទុកយើងកាត់ត្រឹមតែនេះមកគឺបានហើយទុកឲ្យសណ្តែកគួរយើងដុសថែមទៀតចាហ្នឹងខ្ញុំដឹងពីប្តីខ្ញុំដែរទេណាបងប្អូនខ្ញុំមិនអ្នកដាំទេប្តីខ្ញុំប្រាប់ឲ្យកាត់អញ្ចឹងបងប្អូននេះទៅសណ្តែកគួរយើងកាត់ហើយនេះប៉ុន្តែអាតូចអញ្ចឹងអីណាសច្រើនទៀតណាបងប្អូនវាកប់មិនឃើញវានៅតូចយើងអត់កាត់វាទេទុកឲ្យវាដុះមកផ្លែទៀតទៅសណ្តែកគួរនៅសល់ផ្លែច្រើនទៀតនេះវានៅតូចពីថ្ងៃទៀតគឺកាត់បានទៀតតែបងប្អូនល្អខ្លាំងហើយយើងដាំទៅនៅក្នុងធុងនេះបងប្អូនតែផ្លែឡើងច្រើននេះទៅហូបចូលកាត់មិញតែឡើង7 កន្លះគីឡូដែរនេះច្រើនណាស់បងប្អូនធម្មជាតិប៉ិតប្រើជីកប៉ោះជីធ្វើខ្លួនឯងទៀតដាំហ្នឹង